បើផ្ទះមានស្បែកជើងនេះមួយគូនិងសូន្យមួយឆ្នាំខាងក្រោយនេះយើងនឹងបង្ហាញអ្នកពីស្បែកជើងដែលអ្នកមិនគួរទុកនៅក្នុងផ្ទះនោះទេព្រោះបើហ៊ានតែមានវានឹងនាំសំណាងអាក្រក់មកឲ្យអ្នកដោយមិនដឹងខ្លួនតើជាស្បែកជើងអ្វីទៅនៅពេលដែលស្បែកជើងរបស់អ្នកពាក់យូរហើយវាចាស់ឬរហែកអ្នកគួរតែបោះវាចោលមិនគួរទុកនៅក្នុងផ្ទះឡើយនៅពេលដែលអ្នកមិនប្រយ័ត្នទុកកាន់តែយូរនោះសំណាងល្អនឹងឃ្លាតឆ្ងាយពីអ្នកដែលនាំតែសំណាងអាក្រក់ចូលមកតែប៉ុណ្ណោះម្យ៉ាងទៀតអ្នកក៏មិនគួរយកស្បែកជើងរបស់អ្នកដទៃចូលផ្ទះដែរព្រោះវាអាចនឹងបណ្តេញលាភរបស់អ្នកចេញទៅក្រៅអស់ជាហេតុធ្វើឲ្យទ្រព្យអ្នកមិនអាចចូលមកបាន។